សួស្តីថ្ងៃនេះខ្ញុំសូមណែនាំក្នុងវីដេអូមួយនេះពីការរក្សាទុកឯកសារក្នុង Cloud ដោយកម្មវិធី OneDrive របស់ Microsoft សូមស្វាគមន៍មកកាន់វគ្គបណ្ដុះបណ្ដាលអក្ខរកម្មតាមប្រព័ន្ធ Digital របស់មជ្ឈមណ្ឌលកម្ពុជា 4.0 ក្នុងការប្រើប្រាស់កម្មវិធី OneDrive តម្រូវឲ្យលោកអ្នក download កម្មវិធីឬអ្នកអាចប្រើប្រាស់បានតាម browser នានាកុំឲ្យខាតពេលយូរយើងទៅកាន់ App Store ទាំងអស់គ្នាចូលទៅកាន់ Search រួចសរសេរពាក្យ OneDrive ដែលបង្ហាញជាមួយនឹង logo ដូចនេះរួចធ្វើការចុច download បន្ទាប់ពីកម្មវិធីបាន download និង install បានបញ្ចប់សូមបើកកម្មវិធីបើសិនជាអ្នកមិនមានករណី Microsoft ទេសូមធ្វើការ sign up អ្នកអាច sign up តាមពីរវិធីទី1តាមរយៈ email ឬទី2តាមលេខទូរស័ព្ទខ្ញុំសូមជ្រើសរើសបង្ហាញតាមលេខទូរស័ព្ទសូមដាក់ password ថ្មីដាក់ email ណាមួយរបស់អ្នកសម្រាប់ verify ឬធ្វើការ recovery លេខ verify តាម email និងផ្ញើចូល email របស់អ្នកសូមបំពេញលេខកូដដែលបានផ្ញើចូលទៅក្នុងប្រអប់ email នៅកន្លែងនេះសូមចងចាំ password របស់អ្នកនិង email address login ការបង្កើតគណនីទៅបានបញ្ចប់ home screen របស់អ្នកនឹងបង្ហាញដូចនេះសញ្ញាលេខបុកនៅខាងលើនេះចូលទៅកាន់ function upload file របស់អ្នកក្នុង profile របស់អ្នកដែលនៅខាងឆ្វេងចូលទៅកាន់ព័ត៌មាននៃសមាសធាតុការចងចាំរបស់ Drive ឬការកំណត់ផ្សេងទាំង notification ពីការទិញកញ្ចប់ពេញដែលអ្នកអាចប្រើប្រាស់បានទាំង Microsoft Office ផងដែរបើសិនជាអ្នកចង់ប្រើប្រាស់លក្ខណៈ basic សូមចុចសញ្ញាខ្វែងនិងផ្ទាំង notification ពីការផ្ដល់ព័ត៌មានផ្សេងរួចផ្ទាំងពីការកំណត់អូតូលើការអាប់ឡូតរូបភាពចេញពីកាមេរ៉ារបស់អ្នកផ្ទាល់សូមចុចកន្លែងនេះបើសិនជាអ្នកមិនចង់ឲ្យវាកំណត់អូតូលើការអាប់ឡូតរូបភាពរបស់លោកអ្នកការកំណត់ខ្លីៗត្រូវបានបញ្ចប់ពេលនេះខ្ញុំសូមបង្ហាញពីការបង្ហោះ file ចូលទៅក្នុង Drive ចូលទៅកាន់ folder របស់អ្នកណាមួយដើម្បីទៅកាន់ file ឧទាហរណ៍ file រូបភាពជ្រើសរើសរូបភាពណាមួយដែលអ្នកចង់បង្ហោះចូលទៅកាន់ពាក្យ share ជ្រើសរើសយក OneDrive ជ្រើសរើសទីតាំងឬបង្កើត folder ថ្មីនៅក្នុង Drive រួចចុចប៊ូតុង upload to OneDrive file ដែលបាន upload រួចរាល់អ្នកអាចទៅកាន់ប្រអប់ file នៅក្នុង home screen របស់ OneDrive ដើម្បីស្វែងរក file ដែលអ្នកបាន uploadបន្តទៀតអ្នកអាចចែករំលែក file នោះដោយចុចទៅលើ file ជាក់ស្ដែងរួចចុចប៊ូតុង share រួចចុចប៊ូតុង invite people កម្មវិធីនឹងផ្ញើ link ទៅកាន់ email របស់អ្នកដែលអ្នកចង់ផ្ញើនៅក្នុងប្រអប់ share អ្នកនឹងទទួលបានព័ត៌មានទាក់ទងទៅនឹងពី file ដែលអ្នកបានចែករំលែក online សម្រាប់ប្រអប់ចុងក្រោយគេគឺជា folder សម្រាប់រូបភាពសុទ្ធទាំងនេះគឺជាការណែនាំការប្រើប្រាស់ OneDrive យើងខ្ញុំសូមអរគុណចំពោះការតាមដានពីផ្ដើមវីដេអូរហូតដល់បញ្ចប់ជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណដើម្បីទទួលបានព័ត៌មានថ្មីៗអំពីបច្ចេកវិទ្យានិងការអភិវឌ្ឍសេដ្ឋកិច្ច Digital នៅកម្ពុជាសូមចុច Like និង Follow Facebook Page របស់មជ្ឈមណ្ឌលកម្ពុជា 4.0